cái hơi kia một căn làng ô đã trong việc phạt po từ đó phơi đường hầm rồi bao cùng ma cái đôi chiaมันเคลียนเต้ hiền bao nhiêu chưa bao nhiêu rồi bạn hiền men สู้ตรอมกรุบใบยางจ้าสมจิตบอกไตคือไม่หนึ่งเสียอย่างไรหนึ่งบ้านโกนตะอ้อเมาเมียนอารมณ์โดยขยมได้ขยมรุมเพิ่มให้กูขยมจังสวดกับในคือไม่คิดไปเจ็บปวดสู้อัดสู้ทับสู้ยางในใบกระไดซบบัดสังกรบบัดอนุญาตบัดสำนักตรงไอ้ดอมเอาลูกไส้จิตติกรบได้ในยมตามด้านรอกับไส้เราบอกขยมบาดจลซายังไงนี่บักขยมบาดเมียนกระเยอะนะแต่บานมาจุ่มมาปองปอนจิตเนซาปอร์เมียนเมียนโดยเชียจางวางปีดาวเดลี่ก็โดยเชียจางวางไซซอยูก็โดยเชียจางวางแคมายูก็โดยเชียบ่าองกเพียบบีอัมซีก็โดยเชียองกเพียบเกหัตตปอสภาซาปอร์เมียนนึ่งองกเพียบอาบองสะอาดพังได้บ่าจะมาไงนี่ลังปรำองกเพียบไปเนาะแต่ซาตายขยมตัวบ้านปอร์เมียนมวยท่าเมียนเครื่องจักรก็โดยเชียบารถยนต์ดักได้บาจิจราเครื่องกับปงตายเธอการจราจรในเลยบ้าตีกันไล่มวยกันไล่เธอการจะลบบ้าได้มวยกันไล่การกล่าวขยมนี่คือทัดในบาพุ่มตะแปงคลังมวยสังกัดจอมใจมวยคันโปสันใจพังได้บ้าจังในขนมกาดักกระบอกกอดด้วยหรือก็ขนมกาเถื่อจีบกรรมบอกกอดนู้พวกขยมก็โดยเชียบอพอไปเชียบรถกอดอดเมนตะกาดักกาซองไซถักกอดเมียนฉบับหรือเมียนฉบับไอ้อนุญาตไอ้ก็พวกขยมอัดบานตะกาซองไซได้ไหมเนอะบ้าตายกรอนท่าขนมกาสนมโปกอดบ้านในขนมกาดักจิงจูนดังบ้าส้มเมตาบ้าช่วยกรบบ้านในรถยนต์ระบบกอดก็โดยเชียนสำอาดในรถยนต์ระบบกอดโน่เอาบ้านสะอาดพ้องโปรธาประมุขคณะดักน้อมในเยื้องบ้านเมียนสัมดักบวมหาธรรมดีบ้านสัมดักในโจก็โดยเชียคณะดักน้อมกรบจนคณะโลกขัดคำบ้าอภิวัตนังก่อสร้างบ้านพลอยขนาวหมึกสายจูนตะดอประเชียปรดดำใบเชียสายเชื่อมทั่วจราจรในขนมดำบันในมวยให้เจ้าให้เอาไว้บ้านจะกรมหนในมวยเนี่ยให้เอาไว้บ้านเหมือนยังจะตกหน้าช่วยสำอาดหนังช่วยกาเปียต่างออกเนี่ยบอกใครมาช่วยบอกสไลด์อะไรนั่งติ๊กมาบอกวิจังไม่เนี่ยอะไรนั่งยังมาดังได้บอกดังได้นะดังพอยังจีเนซาพอเมียนก่อนเชียกันกันเจาะชอบเป็นจังตอนฟังน้องโดยเฉพาะชีวรวดไอ้เรื่องฉบับไอ้เรื่องยังมันจีเนฉบับตีบ่าจังตัวคอยตัวนึงที่ข้างสังกัดใจสังกัดอันนั้นอาบาคันในกันอาบาก่อนเนี่ยเธอฉบับไอ้ยังเนี่ยพอเมียก่อนซับไซด์ได้บางคนพอช่วยซับไซด์เชี่ยกันเจาะชอบเป็นจังทำไปไอ้ทางน้องบันดังบันลือท่าเพื่อหมักไส้อารมณ์มือนั่นแหละแบบดักใบจังหวัดนี่ซอยตัดอัดนี่ทำอาจังตาเพื่อนึงอ๋อโลกทางนั้นเถอะหรือมุ้ยทางนั้นเถอะเพื่อบ้ารถเนี่ยเถอะเยอะเท่าได้สำอาดเพื่อรอดพ้องบอกเพื่อจะบ้ารถบ้าหรือมุ้ยจะเพื่อบ้าอะไรบ้าจังมันบ้าเลยให้บ้าปัดจักใบนี่ให้อัดนี่สำอาดได้ให้เมื่อจะแสดงถึงเผยบอกจังยังมาเทการสับสายยังมาห้ามคอร์ดเกมหน่อยจ้าหรือก็ยังไม่ได้อัดได้บ้างยังอัดมันจะห้ามคอร์ดไปเตะอัดได้นะอัดไปยังต้องมาเทอร์ป้อของเมียนสับสายกับต่างที่เกจังดักด้วยนะคือมาเกยยังขึ้นเสด็จบ้าจังโดจะบองใครมาจางวางใครมาอยู่กับเลือกลางจังบ้าจังชมบ้าแต่เจริญสาก็มันข้อไอปีมาแตะยบบอลหรือบอลได้ตัวท่าประมุขคณะดักน้อมในเยื้องบ้าลูกกระตูนะบ้าซกสวัสดิ์เพียบระบอบเชียบรถบ้าได้ไปเชียร์โดยจะเพลย์ขนาวเจ้าคือเชียร์ได้สกระบอกปรดจังปรดจังบ้านเพลย์หรอจังบ้านกันไล่สะอาดบ้าเติบกำร้อนแต่บ้านเพลย์หมักทรายนี่สนาสมตือหน้าเลยบ้านเพลย์กำรงมาบ้านอภิวัตมากหลายคือจำนายเปย์อยู่ให้ก็จำนายเลยบ้ารอบรอยเลี้ยนดำไปคลองกาทับหน้าเพลย์หมักทรายของได้บ้าไอ้เจ้าเฮดเอาไว้ก็เคลื่อนหนมวยจำนวนอดอ่านนัดดัชนะดักนอมเตอหรือมวยจังน่ะจังไว้เด็กขยมบัดเจริญสาเธอกับไซมันเหมือนแฮมคอร์ดออกโลกเต้แต่ขนมกาสนาส้มบ้าแต่ดอกประมุขคณะดักน้อมในคันโปสันเจยบ้าส้มเมตาเจยเมียนจำนัดก้านังวิเทียนนะก้าบ้าแต่เริ่มมาจ้าเครื่องจ้าดำไปเนี่ยช่วยสมอาดพวกเราชนไปเชียบรอดบ้าพวกไปเชียบรอดต้องถ่ายการหลายสะอาดตระการนาไม่ตระการสกปรกอดเมียนตะกายได้พวกแทะกับไปและทายเพลียนที่เจ้าเราเอาเป็นดังบ้าเจ้าเนี่ยไว้ได้ยังจินเดซาปอร์เมียนยังอาชีพเราสังคมมันคือยังนองกิเลสจอมาดำไม่เท่าแก้มสัมไซดำไม่จิบเนตเจี๊ยตระเจี๊ยจระมอแต่บ้าประมุขคณะดักน้อมบ้าคราวนั้นโลกโกงวงเจ้าสังกัดจอมใจมวยโลกเด็กลุ่เมื่อมันเทิงยังช่วยดักสเตะกดด่ารำกดดับแบบกดช่วยเมียนจำนัดกาปิดนึกเมื่อตะเลสถานกาได้กลุ่มหนดักได้โดยก็เยอะรถยนต์ดักได้ก็โดยเชี่ยเครื่องจักร
ផ្សេងកំពុងតែធ្វើការចឹងផងដែរបាទអញ្ចឹងខ្ញុំបាទជលសានិងបងប្អូនជាអ្នកសារព័ត៌មានទាំងអស់មិនមែនមកនឹងរិះគន់ឲ្យហាមឃាត់អស់លោកមិនឲ្យរស់ស៊ីទេតែសូមសំណុំពរអស់លោកជួយផ្លូវបេតុងរត់ចំណាយធ្វើអស់មន្ទីរបងប្អូនជួយបែកកាមេរ៉ាមកខាងនេះទៀតបាទកុំឲ្យអត់ឃើញបាទចឹងយើងឃើញនេះផ្លូវបេតុងមួយខ្សែឥឡូវនេះបងប្អូនได้ឃើញទេឃើញបាក់បែកទេឃើញបាក់បែកអត់ឥឡូវឃើញអត់ឃើញបាទចាប់ផ្លូវមួយខ្សែចំណាយលុយប្រហែល100 លានដុល្លារអត់ប្រហែល100 លានខ្មែរបាទអញ្ចឹងយើងបានទៅចុះទៅមើលការគម្រោងដាច់ថ្លៃគម្រោងនីមួយរាប់រយរាប់សិបលានណាបាទដែលប្រមុខថ្នាក់ដឹកនាំលោកយកចិត្តទុកដាក់ណាស់ហើយឥឡូវមើលឃើញអាចដីធ្លាក់ពាសការអញ្ចឹងបាទរថយន្តដឹកដីដឹកមកបន្តអញ្ចឹងសូមមេត្តាលោកដឹកតិចទៅបានហើយណាទី1បាទផ្លូវខ្នល់របស់យើងអាចត្រទម្ងន់របស់រថយន្តទាំងនោះបានបាទយើងដឹកត្រឹមតែកន្លះរថយន្តនេះទៅបានហើយបាទគុំដឹកកន្លះមិនបានពេញឆាប់ពេញវាឆាប់តែវាក៏ខាត់ខូចផ្លូវដែរបាទអញ្ចឹងវាបំផ្លាញប្រជាពលរដ្ឋពេលដែលក្រុមហ៊ុននឹងដឹកហើយប្រជាពលរដ្ឋអ្នករងគ្រោះតាអ្នកដែលនៅតំបន់ហ្នឹងតាជាអ្នកដែលត្រូវជិះកលិកលុកកលាក់ផ្លូវអត់ស្អាតតាំងលូថាអូហេតុអ្វីបានជាអាញាធរអត់ចេះមើលអាញាធរអត់ភ្នែកទេឃើញផ្លូវកលុកឃើញទឹកលិចមិនក៏អត់មកជួយធ្វើគាត់ជួយតែតើតែយើងទាំងអស់គ្នានេះជួយបាទជួយទាំងអស់គ្នាដែរណាបាទអញ្ចឹងដូចខ្ញុំចឹងបាទចុះមកចឹងដើម្បីឲ្យឃើញបងប្អូនបាទប្រជាពលរដ្ឋក៏ចង់បានស្អាតមែនទេចាហើយបាទគាត់ហើយបាទក៏គាត់ចង់ឲ្យបង្ហាញមុខក៏បានតែបើចង់បានចូលបទសភាទៀតឥឡូវដូចប្រជាពលរដ្ឋគាត់និយាយចឹងបាទការដឹកជញ្ជូនអត់សម្អាតផ្លូវខ្ញុំនិយាយថាមិនហិចទេឥឡូវប្រជាពលរដ្ឋគាត់ល្អរទាំណាពុកម៉ែបងប្អូនបាទប្រមុខថ្នាក់ដឹកនាំបាទគាត់អត់ហ៊ានទៅបើកទ្វារហុយចូលពេញផ្ទះគាត់ហើយដឹកដូចជាអាណាធិបតេយ្យដឹកដូចជាថាខ្លួនមានតែឯងប្រជាពលរដ្ឋក៏អត់ខឹងទេในការងាររបស់បងរើស៊ីគាត់ខឹងទេតែសូមឲ្យបងធ្វើអ្វីក៏ដោយរើស៊ីការងាររបស់បងអាណិតទៅដល់បងប្អូនកុមារីតូចគាត់ត្រូវការខ្យល់បរិសុទ្ធនៅក្នុងការដកដង្ហើមបាទអត់មានត្រូវការធូលីដីហុយចំពងដល់ពួកគាត់ទេមែនទេមួយប្រុសបាទអញ្ចឹងក្នុងនាមជាអ្នកសារព័ត៌មានគឺជាភ្នែកជាច្រមុះជាត្រចៀកទៅដល់ប្រមុខថ្នាក់ដឹកនាំព័ត៌មានពីប្រជាពលរដ្ឋទៅថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំមកប្រជាពលរដ្ឋបាទយើងផ្សាយបាទផ្លាស់ណាដូចខ្ញុំតែទៅនិយាយឲ្យនិយាយទៀតថ្នាក់ដឹកនាំលោកអត់បានមើលដូចជាសង្កាត់ដូចអីចឹងលោកផ្លេចភ្លាំងលោកបភាំងចឹងណាបាទអញ្ចឹងរថយន្តនេះបានបើកទៅខ្ញុំមានខតអីបើកទៅបើអត់ខតទេបងប្អូនរើស៊ីបើកចុះតែគ្រាន់តែក្នុងការសំណុំពរសូមមេត្តាគិតពីអ្នកនៅតំបន់នេះផងបាទអ្នកទាំងអ្នកនៅតំបន់នេះក៏គាត់អត់អញ្ចឹងគាត់អត់សុបាយចិត្តទេបាទគាត់និយាយតែគាត់អត់ហ៊ានចេញមុខចេញមាត់អីក្នុងការនេះទេបាទណាដល់យើងនិយាយទេបានចាប់ដើមមកដល់ហើយបាទចាប់ដើមក្របចាប់ដើមអីតិចទៅបាទឥឡូវយើងឃើញទេបាទទៅយើងឃើញអាចដីធ្លាក់ហូរទៅពេទ្យបាយពេញនឹងទាំងអស់បាទនេះជាការពិតណាមិនមែនខ្ញុំបាទជលសាមកបដិទ្ធមកបំពងមកញុះញង់មកចោតប្រកាន់អស់លោករស់ស៊ីទេអស់លោករស់ស៊ីចុះបាទរស់ស៊ីចុះបាទតែសូមមេត្តារស់ស៊ីនេះអាណិតទៅដល់ប្រជាពលរដ្ឋដែលគាត់នៅតំបន់នេះផងបាទក្នុងការដឹកជញ្ជូនរបស់អស់លោកនេះតើយើងនិយាយតើយើងថាបាទចាប់ដើមទាញតង់ចាប់ដើមនេះហើយចាំបើគេមិននិយាយមិនដេចក៏មិនព្រមធ្វើមិនដេចក៏មិនធ្វើអនុវត្តការដឹកជញ្ជូនរបស់លោកនេះច្បាប់បាទលោកដាក់ចេញតាការដឹកជញ្ជូនបាទសូមមេត្តាដឹកកុំផ្ទុកលើទម្ងន់ហើយបើពេលរថយន្តវិញសិតតែតទ្រង់ឡើងបាទរថយន្តសិតតែកែស្នៃរថយន្តសិតតែតទ្រង់ឡើងទាំងអស់តើខាងណាអ្នកធ្វើកែស្នៃឲ្យរថយន្តរបស់អស់លោកដឹកផ្ទុកទម្ងន់បន្ថែមលើព្រះអាចដីហើយប្រេះប្រេះបាក់បែកណាមិនមែនខ្ញុំបាទជលសាចេះតែមកធ្វើការផ្សាយចោតប្រកាន់អស់លោករស់ស៊ីទេតែអស់លោកធ្វើអីក៏ដោយសូមមេត្តាអាណិតទៅដល់បងប្អូនប្រជាពលរដ្ឋដែលនៅតំបន់ហ្នឹងផងបាទទៅពួកគាត់ដល់គ្នាបិទទ្វារហើយនៅគ្នាបិទទ្វារហើយដោយសារតែការងារចឹងបាទមើលដីហុយប្រទេសបតាពេញនឹងទាំងអស់យើងអត់មានអ្នកសម្អាតអត់មានអ្នកអនាម័យអីដើរជូតទឹកអីពោះជូតទឹក
បាញ់ទឹកបាញ់អីលាងសម្អាតផ្លូវសម្អាតអីជូនប្រជាពលរដ្ឋអីគាត់នេះដល់ប៉ះតែភ្លើងមួយមេមកល្អដួលបាទអ៊ំឃើញចឹងអ៊ំសប្បាយចិត្តទេនៅក្នុងការដឹកជញ្ជូនអត់សប្បាយចិត្តដឹកបាទ តែមិនដឹងធ្វើម៉េច អត់ដឹងធ្វើម៉េចអត់មានហ៊ានផ្ដាល់ព័ត៌មានទៅខាងណា អត់ហ៊ានសោះ បាទឥឡូវនេះពួកខ្ញុំនេះជាភ្នែកជាចំោះជាត្រចៀករបស់ប្រមុខថ្នាក់ដឹកនាំនៃយើង អរគុណមកចា បាទអ៊ំមានបញ្ហាអ៊ំមិនកើតទុកមិនសុខចិត្តដូចឥឡូវផ្លូវខ្នល់អញ្ចឹងដឹកជញ្ជូនអញ្ចឹងអ៊ំកើតទុកមិនសុខចិត្តរាយការណ៍មកដល់អ្នកសារព័ត៌មានបាទបើថាអត់ហ៊ានរាយការណ៍ទៅអាជ្ញាធរ ចា បាទអញ្ចឹងឥឡូវដូចឃើញអញ្ចឹងក្មេងៗអីវ៉ាន់ហើយគាត់អញ្ចឹងការដឹកជញ្ជូនរបស់គាត់នេះប្រហែលថ្ងៃប្រហែលខែមកហើយអ៊ំ អេក៏ហើយជាចិត្តមកទឹកហើយ តែមួយអាទិត្យនេះអ៊ំណា ចា បាទ 3ថ្ងៃហើយ ហើយគាត់ដឹកអញ្ចឹងតែម្ដងអត់មានធ្វើការដូចជាលាងសម្អាតផ្លូវក៏ដូចជា ថ្ងៃនេះឃើញដើរបោតែបោនោះក៏ហុយខ្លាំងជាងដឹកទៀត អូដល់ដើរបោដែរតែដើរបោបហុយពេញនឹងទាំងអស់ហ្មង តែចេះទៅវាហុយជះមកទៅកាន់ខ្លាំង អូដល់អញ្ចឹងវាប៉ះពាល់ទៅដល់ផ្លូវដង្ហើមរបស់កុមារក៏ដូចជា សាច់វាហុយខ្លាំង បាទចុះឥឡូវអ៊ំមានអ្វីនៅក្នុងការសំណូមពរទៅប្រមុខថ្នាក់ដឹកនាំនៃយើងបាទក៏ដូចជាឥឡូវយើងមិនបាច់ចាំថាប្រមុខថ្នាក់ដឹកនាំខាងលើលោកការងារច្រើនណាស់លោកគិតពីប្រទេសជាតិណាអ៊ំណាបាទអញ្ចឹងយើងមានអ្វីក្នុងការសំណូមពរទៅដល់ថ្នាក់ដឹកនាំនៃខណ្ឌបាទក៏ដូចជាអាយដាមអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនៃយើងណាអ៊ំណាដែលលោកតែងតែយកចិត្តទុកដាក់បាទជួយបាទថាបណាផ្លូវថ្នល់ដល់បងប្អូនប្រជាពលរដ្ឋឲ្យបានក្តីសុខក្តីចម្រើនអញ្ចឹងណាដើម្បីធ្វើផ្លូវធ្វើអីឲ្យបានស្រួលក្នុងការដើរក្នុងការជិះអញ្ចឹងទៅឥឡូវមានអ្វីសំណុំពរដល់ពួកគាត់ក៏ដូចជាដើម្បីឲ្យក្រុមហ៊ុននេះបាទជួយមានវិធានការក្នុងការដឹកជញ្ជូនហ្នឹងឲ្យដឹកឲ្យតិចទៅបានហើយកុំឲ្យដឹកអីដល់ថ្នាក់នឹងពេកអ៊ំបាទអ៊ំចេញមកក្រៅតិចមកអ៊ំណាបាទ ចាឥឡូវខ្ញុំតាមតែក្មួយគិតនិយាយមិញខ្ញុំតាមក្មួយជាតែប្រជាពលរដ្ឋមិនឃ្លានទេ ហ៊ានបាទខ្ញុំជឿបាទប្រជាពលរដ្ឋហ៊ានមែន ស៊ូទ្រាំគ្រប់បែបយ៉ាងចាសុខចិត្តបោះទៅធ្វើម៉េចនឹងស្រាញ់ឥឡូវនឹងបានកូនទាំងអស់មកមានអារម្មណ៍ដូចខ្ញុំដែរខ្ញុំរំភើបហើយក៏ខ្ញុំចង់ស្វាក់ទឹកភ្នែកធ្វើម៉េចជីវិតប្រជាពលរដ្ឋស៊ូអត់ស៊ូស្វាក់គ្រប់យ៉ាងដើម្បីក្តីសុខ បាទចុះមកសិតតែចាងវាងទាំងអស់ហើយអ៊ំបាទព្រោះពួកខ្ញុំនេះជាភ្នែកជាតិចជាចំោះរបស់ប្រមុខថ្នាក់ដឹកនាំនៃយើងតែលោកកន្លែងណាមួយលោកមើលមិនឃើញឬក៏មានចន្លោះប្រហោងអីចឹងទៅពួកខ្ញុំជួយមកបំពេញបន្ថែមចឹងណាអ៊ំណាហើយចឹងអ៊ំលើកក្រោយអ៊ំកុំខ្លាចកុំខ្វល់សម័យនេះព័ត៌មានច្រើនណាអ៊ំណាចឹងអ៊ំមានបញ្ហាអីឆាប់តាមតំណាក់តំណងទៅបងប្អូនអ្នកសារព័ត៌មានយើងដូចជាក្នុងเพจសារព័ត៌មានមួយតែងតែមានលេខទូរស័ព្ទរបស់ពួកគាត់អ៊ំណាបាទហើយកុំខ្លាចអស់លុយអស់កាក់អីនឹងក្នុងការស្នើសុំអ្នកសារព័ត៌មានជួយធ្វើការចុះផ្សាយអីចេះចុះបាច់ទេពួកខ្ញុំអត់មានត្រូវការលុយពីប្រជាពលរដ្ឋទេបាទណាអ៊ំណាបាទធ្វើការដោយសន្តានចិត្តទាំងអស់គ្នានេះបាទមកបែកញើសហូរឈាមបាទគឺខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំបានព័ត៌មានទឹកបាទជូនទៅដល់ថ្នាក់ដឹកនាំដើម្បីឲ្យលោកជួយមានចំណាត់ការមានវិធានការទាន់ពេលវេលាជូនទៅដល់ប្រជាពលរដ្ឋបើលោកចង់ឃើញប្រជាពលរដ្ឋរបស់លោកបានសុខអត់ចង់ឃើញប្រជាពលរដ្ឋរបស់លោករងទុក្ខលំបាកនោះទេចឹងណាអ៊ំណាចាខ្ញុំឯកភាពនៅពាក្យកូននិយាយទាំងប្រមាណជាពាក្យពេចន៍ដែលជាប្រជាពលរដ្ឋគ្រប់រូបតែងតែចង់បានចាខ្ញុំអរគុណច្រើនបាទចឹងអរគុណច្រើនមកយាយណាបាទពួកខ្ញុំនឹងព្យាយាមស្នើទៅដល់ថ្នាក់ដឹកនាំបន្តបាទចឹងពុកម៉ែបងប្អូនបាទចឹងសម្ដេចទ្រង់អាដាមអស់លោកអុកញ៉ាលោកជំទាវអ្នកអុកញ៉ាទាំងអស់ក៏ដូចជាពិសេសក៏ដូចជាលោកអភិបាលនៃគណៈអភិបាលខណ្ឌពោធិ៍សែនជ័យក៏ដូចជាអាដាមខុងស្រេងអភិបាលរាជធានីភ្នំពេញបាទសូមមេត្តាជួយមានវិធានការចំណាត់ការទៅលើការដឹកជញ្ជូនរបស់ក្រុមហ៊ុនមួយនេះផងដែលកំពុងតែចរាចរណ៍ដឹកអាចដីយកមកចាក់បឹងខាងក្រោយនេះគេហៅដីបឹងកក់បឹងអីហ្នឹងណាបាទតែវាស្ថិតនៅក្នុងភូមិទូពាំងខ្លឹងភូមិពាំងខ្លឹងមួយបាទសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអញ្ចឹងដូចអ្វីដែលបងប្អូនប្រជាពលរដ្ឋគាត់ស្នើសុំអញ្ចឹងក្នុងនាមជាអ្នកសារព័ត៌មានដូចជាបាទមេសេសក៏ដូចជាបងពីដោដេលីចាំងវាងខាងពីដោដេលីបងខាង BMC បាទប្រមាណ01បាទបងអ្នកប្រមាញ់01បាទក៏បានអញ្ជើញមកក៏ដូចជាបងខេម៉ាញូក៏បានអញ្ជើញមកហើយនឹងខាងអង្គភាពបងស្អាតក៏បានអញ្ជើញមកជាពិសេសក៏ដូចជាអង្គភាពសារព័ត៌មានសុផាតញូមានខ្ញុំបាទជលសាជាចាងវាងផ្ទាល់ក៏បានអញ្ជើញមកដែរបាទដើម្បីជួយធ្វើការផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋគាត់អត់ហ៊ានទេដូចគាត់និយាយទៅគាត់អត់ហ៊ានស្នើសុំទៅអាជ្ញាធរទៅថ្នាក់ដឹកនាំអីទេចឹងគាត់ចេះតែខ្លាចចឹងណាអញ្ចឹងបានខ្ញុំជួយលើកទឹកចិត្តពួកគាត់ថាមិនបាច់ខ្លាចទេបាទនៅក្នុងការស្នើសុំអីបាទស្នើទៅហើយដូចថាក្នុងការផ្ដល់ព័ត៌មានអីផ្ដល់មកបាទអញ្ចឹងមានតែប៉ុណ្្នឹងទេ
បាទចឹងជាចុងក្រោយនេះផងដែរបាទខ្ញុំបាទក៏ដូចជាបងប្អូនជាអ្នកសារព័ត៌មានទាំងអស់គ្នាបើសិនជាមានការអត្ថាធិប្បាយនិយាយទៅមានការលើសលួសខ្វះខាតនៅចំណុចវិចារណាមួយមិនសមរម្យបាទប៉ះពាល់អារម្មណ៍និងសតិរបស់អស់លោកសូមមេត្តាអធិស្ឋានអភ័យទោសព្រោះការនិយាយរបស់ពួកខ្ញុំនេះគឺនិយាយទៅចង់ឲ្យតែល្អទេមិនមែនមានបំណងចង់រិះគន់ជន់ពលិចទៅបុគ្គលណាមួយនោះឡើយណាបាទគឺមានតែការសំណុំពរមានតែប៉ុណ្្នឹងបាទចឹងជាចុងក្រោយមានតែការជូនពរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាឋានៈដឹកនាំនៃយើងបាទជួបតែពុទ្ធពរទៅបុព្វកាគឺអាយុវណ្ណៈសុខៈពលៈនិងបដិសិនៈកុំបីឃ្លៀងឃ្លាតឡើយបាទនៅពេលនេះខ្ញុំបាទនិងបងប្អូនអ្នកសារព័ត៌មានទាំងអស់គ្នាក៏សូមលំអរកាយជម្រាបលាតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា